អន្តរជាតិជាមួយក្រុមអូស្ត្រាលីនិងបន្តបញ្ឍយវិធានការរដ្ឋប័ត្រព្រំដែនអន្តរជាតិដើម្បីទទួលស្វាគមន៍កម្មករជំនាញឡើងវិញជាពិសេសមកពីកូរ៉េខាងត្បូងនិងជប៉ុនត្រឡប់ចូលមកក្នុងប្រទេសដោយមិនចាំបាច់ធ្វើចត្តាល័យស័កនៅមុនថ្ងៃប៉ុនណូអែលខណៈដែលបច្ចុប្បន្ននេះអូស្ត្រាលីមានអ្នកឆ្លង Covid-19 ប្រមាណ2សែននាក់នេះបើតាមប្រព័ន្ធផ្សព្វផ្សាយអូស្ត្រាលី.ស្រងចេញផ្សាយដោយទីភ្នាក់ងារប៉ាដាមីនរ៉យទ័រនៅថ្ងៃច័ន្ទទី22ខែវិច្ឆិកាឆ្នាំ2021 Australia អាចបានប្រកាសនៅថ្ងៃចន្ទនេះពីផែនការបន្ធូរបន្ថយវិធានការរដ្ឋបាលព្រំដែនអន្តរជាតិដែលអនុញ្ញាតឲ្យជនអន្តរប្រវេសន៍មានជំនាញនឹងនិស្សិតអាចធ្វើដំណើរចូលមកក្នុងប្រទេសរបស់ខ្លួនឡើងវិញនេះបើយតាមប្រព័ន្ធផ្សព្វផ្សាយ Australia ដកស្រង់ដោយទីភ្នាក់ងារព័ត៌មាន Reuters នៅព្រឹកថ្ងៃចន្ទទី22ខែវិច្ឆិកាឆ្នាំ2021សារព័ត៌មាន Australia ដោយផ្អែកទៅលើការស្រង់សម្ដីពីមន្ត្រីជាន់ខ្ពស់ Australia ម្នាក់បានឲ្យដឹងថារដ្ឋាភិបាលសាធារណអូស្ត្រាលីមានផែនការអនុញ្ញាត អាចុនអន្តោប្រវេសដែលជាកម្មការជំនាញជាពិសេសគឺមកពីកូរ៉េខាងត្បូងនិងជប៉ុនត្រឡប់ចូលមកក្នុងប្រទេសដៃមិនចាប់បាច់ធ្វើចត្តាលេសនៅមិនថ្ងៃបណ្ណូអៃលោកជូស្វាយ denberg ដែលជារដ្ឋមន្ត្រីរដ្ឋាភិបាលជាតិអូស្ត្រាលីបានបញ្ជាក់ដូចនេះថាការបើកព្រំដែនរបស់យើងឡើងវិញប្រកបដោយសវត្ថិភាពសម្រាប់ជនអន្តោប្រវេសជាកម្មការជំនាញនិងនិស្សិតមកពីបរទេសអាចនឹងជួយពន្លឿនការស្ដារសេដ្ឋកិច្ចរបស់យើងតាមរយៈការជួយដោះស្រាយកង្វះខាតកម្លាំងពលកម្មក៏បញ្ជាក់ផងដែរថាអូស្ត្រាលី អូស្ត្រាលីបានសម្រេចចិត្តបិទព្រំដែនរបស់ខ្លួនកាប់ពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការឆ្លងរាលដាលកូវីដ -19 ជាមួយនឹងការអនុវត្តវិធានការរដ្ឋបាលយ៉ាងតឹងរ៉ឹងបច្ចុប្បន្នអូស្ត្រាលីមានអ្នកឆ្លងកូវីដ -19 ប្រមាណ200,000នាក់ក្នុងនោះស្លាប់ចំនួន1,948នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ